ដោយរល់ដងដែរក្រមសកម្មជននយោបាយប្រឆាំងនៅក្រៅប្រទេសបានត្រៀមលក្ខណៈរួចជាស្រេចហើយដើម្បីធ្វើការប្រមូលផ្ដុំគ្នាដែលពួកគេចាត់ទុកថាជាមហាបដកម្មប្រឆាំងវត្តមានលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដែលក្រុងទៅដល់ប្រទេសជប៉ុននៅថ្ងៃទី16ខែធ្នូនេះគឺជាបដកម្មដែលអ្នកដឹកចំអអាងថាដើម្បីទាមទារឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅក្នុងប្រទេសកម្ពុជា លោកកុងជីអតីតប្រធានគណៈបកភ្លឹងទៀនខាត់ប្រសិនុដែលចោះចូលជាមួយគណៈប្រជាជនកម្ពុជាបានមួយផ្លេតក៏រត់ចេញវិញនោះនិងបានសិតជ្រកកោននៅប្រទេសជប៉ុនបានអះអាងថាបដកម្មរបស់សកម្មជនខ្មែរនៅប្រទេសជប៉ុននឹងធ្វើឡើងនៅថ្ងៃទី17ខែធ្នូបន្ទាប់ពីលោកហ៊ុនម៉ាណែតបានទទួលមួយថ្ងៃគឺជាបដកម្មដែលធ្វើឡើងនៅថ្ងៃទីដឹកប្រជាឆាំងវត្តមាននាយករដ្ឋមន្ត្រីកម្ពុជាដែលក្រមប្រជាឆាំងចាត់ទុកថាកើតឡើងតាមរយៈការបោះឆ្នោតខ្លាំងខ្លាយ ក៏ប៉ុន្តែចាប់តាំងពីពេលនេះទៅហើយគេក៏ឃើញមានសកម្មជនមួយចំនួនដែលគ្រប់គ្រងរដ្ឋាភិបាលបានចេញមុខផលិតវីដេអូខ្លីៗប្រកាសស្វាគមន៍វត្តមានលោកហ៊ុនម៉ាណែតរួចទៅហើយសកម្មជនទាំងនោះមានខ្លះជានិស្សិតដែលទៅសិក្សានៅទីនោះនិងខ្លះទៀតជាបុរដ្ឋខ្មែរដែលរស់នៅប្រទេសជប៉ុនតាមគំរងលោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានិងដឹកនាំគណៈប្រតិភូទៅចូលរួមកិច្ចប្រជុំកម្ពុលរំលឹកគូបអនុស្សាវរីយ៍អាស៊ានជប៉ុន គ្រប់ទី50ឆ្នាំនៃមិត្តភាពនិងកិច្ចសហប្រតិបត្តិការអាស៊ានជប៉ុននៅក្នុងទីក្រុងតូក្យូនៃពាកកណ្ដាលខេត្តធ្នូនេះចាប់តាំងពីຫຼັງកํานําជាតិនាយករដ្ឋមន្ត្រីបានជាង100ថ្ងៃមកលោកហ៊ុនម៉ាណែតបានធ្វើដំណើរទៅកាន់ប្រទេសចិនបាន2ដងក្នុងរយៈពេលប្រមាណ2ខែប៉ុណ្ណោះទៅកាន់សារ៉ាមិចបាន1ដងដើម្បីចូលរួមប្រជុំអង្គការសហប្រជាជាតិនិងទៅកាន់ឥណ្ឌូនេស៊ីដើម្បីចូលរួមប្រជុំគំពូលអាស៊ាននៅដែមខេកញ្ញាបន្ទាប់មកទៅអារ៉ាប៊ីសា উদ ិតនៅខេតូឡា ទាំងតូជិនតូឥណ្ឌូនេស៊ីនិងអារ៉ាប់ប៊ីសាអូឌីតគឺពុំមានបាតកម្មប្រឆាំងណាមួយកើតឡើងទេតែពេលទៅសរអាមរិចគឺមានទាំងបាតកម្មប្រឆាំងនិងអ្នកមុខគមត្រ